សីលវត្តគោលតទឹងវត្តនិក្រតវ័នហៅវត្តគោលតទឹងហើយគឺជាលើកទី1ដែលនេះខ្ញុំបានមកវត្តគោលតទឹងនេះតាំងពីព្រឹករហូតដល់ល្ងាចបើធម្មតាគឺមកកម្មវិធីបុណ្យធំធំដូចជាសាបូជាមាបូជាគឺមកតែពេលល្ងាចមកតែពេលល្ងាចឯងធ្លាប់តែមកគឺអ៊ូអអ៊ូអឈូឆកម្មវិធីបុណ្យធំធំតែថ្ងៃនេះមកអូយស្ងាត់ល្អព្រោះជាថ្ងៃសិលធម្មតា ហើយកូនម្ដងខ្ញុំគឺចង់មកថ្ងៃធម្មតាបែបហ្នឹងហើយជាពិសេសក្នុងរដូវហ្នឹងទៀតគឺអត់សូវក្តៅ សិតហើពេលមកទៀតណាអត់ចេះតែមកអីក្តៅ ងាត់ល្អហ៎មានណាខ្លះដែលធ្លាប់មកពេលហ្នឹងចាប៉ុន្តែកុំមើលទេសភាពជុំវិញគឺដើមឈើខៀវខ្ចីខ្យល់វិញទៅសៀកអូយទៅជាក់ណាស់ជាក់ដូចបំដងតែសុំកុំភ្លៀង បើខែនេះអត់ភ្លៀងក៏អត់ក្តៅដែរដោយសារអីអូយដើមឈើលាស់ខៀវខ្ចីល្អហ៎ខ្យល់ឡើងលហើយហ្មងអត់មានថាអូយស្ងប់ខ្យល់ហើយក្តៅហប់អត់សោះហ្មងគឺថាអូយអ្នកដែលធ្លាប់មកនេះគឺដឹងហើយដើមឈើជុំវិញជុំទិសអញ្ចឹងអត់ក្តៅទេ។